ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបធ្វើទឹកគ្រឿងទឹកគ្រឿងជាម្ហូបប្រពៃណីខ្មែរយើងដែលពេញនិយមធ្វើទឹកគ្រឿងថ្ងៃនេះគឺខ្ញុំប្រើត្រីឡាបយ៉ាចាគឺខ្ញុំប្រើតែមួយកណាត់ទេចាគឺទម្ងន់350ក្រាមជាដំបូងយើងធ្វើការស្ងោរត្រីសិនដោយដាក់គល់ក្រីរំដេងល្ក្រូចនិងអំបិលចំនួន1ស្លាបព្រាកាហ្វេចាបន្ទាប់មកដាក់ត្រីចូលហើយដាំឲ្យវាពុះចាឲ្យឆ្អិនត្រីកំឡុងពេលដែលយើងកំពុងតែស្ងោរត្រីឥឡូវយើងទៅចិតបន្លែជាមុនសិនហើយបន្លែយើងថ្ងៃហ្នឹងគឺមានទឹកសក់ត្រប់វែងសណ្តែកគួរពពាយសាឡាត់ជាមួយនឹងការ៉ុតត្រីរបស់យើងគឺបានឆ្អិនហើយចាគឺខ្ញុំស្ងោរចំនួន15នាទីអញ្ចឹងឥឡូវយើងស្រង់ត្រីឲ្យដាក់ត្រជាក់មួយឡែកសិនត្រីដែលបានស្រង់ទុកមុនហ្នឹងឥឡូវបានចុះត្រជាក់ហើយចាអញ្ចឹងខ្ញុំធ្វើការប្រឡេះយកតែសាច់ទេណាបងប្អូនត្រង់ចំណុចនេះគឺបងប្អូនត្រូវប្រយ័ត្នចាព្រោះខ្លាចវានៅសល់ឆ្អឹងធ្វើឲ្យឆ្លាស់បងប្អូនអញ្ចឹងឥឡូវបន្តមកយើងធ្វើការបុកសណ្តែកដីចាបុកសណ្តែកដីឲ្យរាងម៉ត់មកល្មមណាចាហើយខ្ញុំបន្ថែមនៅខ្ទឹមសមួយកំពឹសចូលចាបុកចូលគ្នាទៅខ្ទឹមដែលបុកមិញវាម៉ត់ហើយអញ្ចឹងខ្ញុំបន្ថែមត្រីដែលយើងបានបេះនិងច្របាច់យកឆ្អឹងចេញមុនហ្នឹងចាហើយថែមស្ករសមួយស្លាបព្រាបាយចូលចាតមកបុកត្រីជាមួយនឹងសណ្តែកដីជាមួយនឹងស្ករហ្នឹងចាឲ្យវាញុំចូលគ្នាទៅតមកយើងច្បល់វាឲ្យល្បាយស្មើសាច់គ្នាតទៅពីល្បាយស្មើសាច់គ្នាហើយអញ្ចឹងខ្ញុំធ្វើការដួសដាក់ចានសិនណាបងប្អូនតោះឥឡូវយើងទៅលាយជាមួយនឹងទឹកប្រហុកដែលយើងបានស្ងោរមុនហ្នឹងចាលាយមកបរិមាណល្មមដែលបងប្អូនចង់បានណាចង់បានខាប់ឬក៏រាវអាហ្នឹងអាស្រ័យលើបងប្អូនទេចាតោះមកខ្ញុំបន្ថែមទឹកត្រី1ស្លាបព្រាបាយជាមួយនឹងក្រូចឆ្មាចាទឹកក្រូចឆ្មា3ស្លាបព្រាបាយចាអញ្ចឹងយើងកូរវាឲ្យវាលាយចូលជាតិគ្នាទៅមុខម្ហូបទឹកគ្រឿងខ្មែរយើងគឺត្រូវតែមានជីណាជាមួយនឹងម្ទេសបងប្អូនពេលដែលខ្វះជីណាទៅគឺធ្វើឲ្យទឹកគ្រឿងនោះអត់សូវឈ្ងុយហើយឆ្ងាញ់ទេចាអញ្ចឹងខ្ញុំហាន់ជីណាជាមួយនឹងម្ទេសដើម្បីយកទៅលាយជាមួយនឹងទឹកគ្រឿងរបស់យើងណាទឹកគ្រឿងរបស់យើងគ្រាន់តែបន្ថែមជាណាជាមួយនឹងម្ទេសមកចាគឺរួចរាល់ហើយចាកូរច្បល់គ្នាឲ្យវាចូលគ្នាទៅចាឥឡូវទឹកគ្រឿងគឺហើយរួចរាល់ហើយជាមួយនឹងបន្លែលក់របស់យើងដែលបានហាន់មុនហ្នឹងចាគឺរសជាតិគឺឆ្ងាញ់មែនតើអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះសូមបងប្អូនជួយចុច Subscribe Like និង Share Channel រំយោល Cooking ឲ្យបានច្រើនផងណាចាអរគុណច្រើនជម្រាបលា